ឆ្នាំណាខ្លះដែលនឹងទទួលបានលាភសំណាងច្រើនជាងគេក្រោយពីសែនឆេងមេឃហើយនេះបាទមុននឹងធ្វើការបកស្រាយថាឆ្នាំណាខ្លះដែលនឹងត្រូវទទួលបានលាភសំណាងហេងហេងក្រោយពីឆេងមេឃនេះមហាស្នេហាសូមជម្រាបប្រាប់ដល់លោកអ្នកឲ្យយល់អំពីអត្ថន័យនៃវិធីសែននេះជាមុនសិនបាទឆេងមេឃឬក៏សែនភ្នូលដែលប្ររព្ធធ្វើជារៀងរាល់ឆ្នាំដើម្បីរំលឹកគុណដល់បុព្វបុរសជីដូនជីតារបស់កូនចៅចិនបានឈានមកដល់ថ្ងៃចុងក្រោយហើយនៅថ្ងៃនេះបាទនៅកម្ពុជាកូនខ្មែរខ្សែបាទដែលជាប់ខ្សែស្រឡាយចិនជាច្រើនមកមានញឹកធ្វើដំណើរទៅកាន់ភ្នូដូនតារបស់គេដើម្បីស្បោសម្អាតនិងសែនព្រេនឲ្យដូនតារបស់គេផងដែរបាទតើរឿងសែនភ្នូនេះមានប្រវត្តិយ៉ាងណាខ្លះខ្ញុំនឹងធ្វើការលើកឡើងបញ្ជាក់មកសាទៀតបាត់ឆេងមេងនៅប្រទេសចិនមានប្រវត្តិជាង 2,000 ឆ្នាំមកហើយនោះបាទតាំងពីសម័យនគរចៅមកម្លេះលោកឲ្យដឹងផងដែរថាមូលហេតុដែលកូនចៅជាប់ខ្សែស្រឡាយចិនប្ររព្ធពិធីនេះគឺក្នុងគោលបំណងគឺរំលឹកគុណដល់គុណរបស់ឪពុកម្ដាយជីដូនជីតាដែលបានចែកឋានទៅមួយយ៉ាងវិញទៀតជនជាតិចិនមានវប្បធម៌គ្រួសារនិយមខ្លាំងណាស់ដូច្នេះត្រកូលរបស់គេនីមួយៗគឺត្រូវបានលើកតម្កើងពិសេសគឺភ្នូបុព្វបុរសដែលគ្រួសារម្នាក់ម្នាក់ស្លាប់ទៅគឺត្រូវបានជ្រើសរើសតាំងបាទជ្រើសរើសទីតាំងល្អមានហុងស៊ុយបញ្ចុះបាទសម្រាប់បញ្ចុះសពដោយជំនឿថាដូនតារបស់គេនឹងជួយដល់កូនចៅឲ្យរកស៊ីមានបានជាមិនខានឡើយដើម្បីស្ដែងឲ្យឃើញនៅការដឹងគុណចំពោះដូនតាក្នុងមួយឆ្នាំនៅថ្ងៃឆេងមេងកូនចៅនៅទីណាក៏ដោយត្រូវទៅមើលបោសម្អាតដកស្មៅឬក៏ដើមឈើដែលដុះនៅលើភ្នូលព្រោះបារម្ភខ្លាចឬចាក់បាឬឈើចាក់ទម្លុះមឈូសដល់ខួរក្បាលរបស់អ្នកស្លាប់និងពូនដីភ្នូលឡើងវិញដើម្បីភាពត្រជាក់ត្រជុំដល់កូនចៅចំនួនក្រោយបាទទន្ទឹមនឹងនេះផងដែរខ្ញុំនឹងបង្ហាញឆ្នាំទាំង7ដែលត្រូវបានគេទូទាត់ថានឹងទទួលបានលាភសំណាងធំក្រោយពីថ្ងៃឆេងមេឃហើយនេះបាទទី1គឺឆ្នាំជូតបាទឆ្នាំជូតលាភជាប្រកាសនឹងកើតចេញពីកាដូបាទទី2ឆ្នាំថោះបាទលាភជារបស់4ជ្រុងបាទលាភជារបស់4ជ្រុងដែលត្រូវបានធ្លាក់មកលើអ្នកដល់បាក់ដែលអ្នកធ្លាប់បានរំពឹងទុកបាទទី3គឺឆ្នាំរោងលៀបជាដំណឹងល្អល្អនិងសមាយចិត្តបាទទី4គឺឆ្នាំមូមីលៀបជាគំនិតថ្មីក្នុងការរកស៊ីដើម្បីបន្ថែមចំណូលបន្ថែមទៀតទី5ឆ្នាំមមេលៀបជាគូព្រេងឬក៏បុត្រីបុត្រាឆ្នាំទី6គឺឆ្នាំរកាលៀបជាដំណើរកំសាន្តទីឆ្ងាយទី7ឆ្នាំចលៀបជាការជ្រុំជ្រែងថ្មីពីមនុស្សល្អល្អបានអញ្ចឹងនៅក្នុងនេះគឺមានឆ្នាំទាំង7បាទឆ្នាំទាំង7នេះគឺជាឆ្នាំហេងហេងខ្លាំងមែនទែនជាឆ្នាំនាំលៀបនាំជ័យបាទក្រោយពីឆេងមេងហើយនេះគឺឆ្នាំទាំង7គឺឡើងតាមអាកាសទូទាយនេះជាមិនខានឡើយហើយខ្ញុំក៏សូមបន់ស្រន់ឲ្យការទូទាយនេះឬក៏ការដែលខ្ញុំបានបង្ហាញនេះឲ្យคลายទៅជាការពុតសម្រាប់ម្ចាស់ឆ្នាំទាំង7នេះតែម្ដងដើម្បីទទួលបាននៅផលទទួលបាននៅផ្លែផ្កាទទួលបាននៅលាភសំណាងដែលបងប្អូនបានស្ដាប់នេះសូមជួយแชร์បន្តដើម្បីទទួលបានមគ្គផលកុសលផលបាទផលបុណ្យដែលបងប្អូនបានធ្វើនៅពេលសែនដូនតាសែនឆេងមេងបាទនៅប្រទេសចិនហៅថាឈីមីងបាទដែលជាថ្ងៃរំលឹកដល់បុព្វបុរសជីដូនជីតាដែលបងប្អូនបានទៅធ្វើបាទបានទៅធ្វើនៅការសម្អាតដឹងគុណបាទសម្អាតភ្នូលដឹងគុណចំពោះដូនតារបស់ខ្លួនបាទហើយបងប្អូនប្រហែលជាទៅធ្វើការបន់ស្រន់ហើយបាទបន់ស្រន់រោគយកអ្វីដែលបងប្អូនចង់បានចឹងឆ្នាំទាំង7នេះគឺជាឆ្នាំដែលទទួលបានមគ្គផលច្រើនជាងគេទាំងអស់នៅក្នុងឆ្នាំទាំង12បានចឹងសូមបងប្អូនទទួលយកនៅលៀបទាំងបាទលៀបសក្ការៈធំធំទាំងនេះកុំឲ្យបីកុំឲ្យមានការឃ្លាតឃ្លានឡើយបាទ
chân sông tự tua vô và bàn chân bồ đồng miên được nhóm bàn lực bàn đi cứ chìa bồ đồng miên cả tụ tiền chìa ca bằng cách nơi cũng lăng chất đòi bồng ồn đà miên chất nằm tèm rộp bì nì hỏi cả tụ tiền rước có chìa ca mưa hông xuôi cứ chìa chùm nói sống khăn xong rạp mà nụ mẹ tay tầm miên hông xuôi miên ấy luôn bà chẳng hỏi dương mình ai tha mình chưa bàn tí bạc việc khác và dương mình chưa với chị rương ca mình chưa bàn tay bữa sân này chị dương chứ ai ngừng bàn phòl bàn được cái hai tha à cung xong rồi dọc nó bây đại dương từ tua là ca chứa à cung nâng nâng ai chui dương bàn bà nâng ai chui dương bàn bàn chân của mọi khách ví dụ khi có xong mà chọc bọn mình đi thêm đoàn đó bây giờ bạn đã bỏ mình một tỏa tiết xong chui chạy like, chạy share, chạy subscribe lưu cho nó stand up và bỏ dưỡng các nhóm phòng đại bản xong một cuốn xong chùm rượu liệu.